បាទអញ្ញាជីវិតជួបប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ ដល់គួរឲ្យអំណរធម្មមែនតើត្រូវបានឲ្យពុះចឹកអត់យកទៅពេទ្យដើម្បីឲ្យបាទជួយសង្គ្រោះនោះទេបាទជាយកទៅរកគ្រូខ្មែរដែលរឿងរ៉ាវកន្លងមកតែងតែកាត់ឡើងបាទនៅតែមានជំនឿទៅលើគ្រូខ្មែរបាទជឿអ្វីបាទឲ្យមានការពិចារណាដូច្នេះហើយបើពុះចឹកបាទយើងត្រូវទៅរកគ្រូពេទ្យជាបន្ទាន់ដើម្បីបន្សាបជាតិពុះ បច្ចឹងប្រិមិត្តយើងមកតាមដានលំអិតដោយតទៅខាត់បន្ទាយមានជ័យបរមម្នាក់បន្តពីពោះស្រកាចាស់ចឹកមិនបានយកទៅមន្ទីរពេទ្យទេបែរជាក្រុមគ្រួសារដឹកបញ្ជូនទៅមើលផ្ទះគ្រូខ្មែរទីចុងក្រោយបានឆ្លាប់បាត់បង់ជីវិតក្រុមគ្រួសារក៏ដឹកសពវិលទៅផ្ទះកាលពីរសៀលថ្ងៃទី 18 ខែកញ្ញាឆ្នាំ 2020នៅភូមិថ្នល់ដាច់ឃុំថ្មពួកស្រុកពួកខាត់បន្ទាយមានជ័យ ជនរងគ្រោះមានឈ្មោះថាម៉ាក់ឌឿមភេទប្រុសអាយុ43ឆ្នាំមកប្រកបកសិករនោះនៅក្នុងភូមិកើតហេតុខាងលើតាមប្រភពបានដឹកថាជនរងគ្រោះត្រូវពោះសកាចាស់ចឹកបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរភ្លាមៗនោះត្រូវបានក្រុមគ្រួសារមិនបានដឹកយកទៅមន្ទីរពេទ្យនោះទេបែរជានាំគ្នាដឹកទៅគ្រូខ្មែរទៅតាមជំនឿចុងក្រោយពឹសពេញខ្លួនបណ្ដាលឲ្យស្លាប់តែម្ដងក្រោយកើតហេតុរឿងអក្សរនេះសមត្ថកិច្ចបានចុះទៅពិនិត្យក៏សាវិច័
ីរៀបចំធ្វើបុណ្យតាមប្រពៃណីបើប្រិមិត្តនេះគឺរឿងរ៉ាវកើតឡើងនៅឯខេត្តបន្ទាយមានជ័យបាទស្រុកពួកបរិះម្នាក់ត្រូវពោះចិត្តដោយសារតែជំនឿបាទជឿទៅលើគ្រូខ្មែរជួយអត់បានមានណាបាទស្លាប់បាត់បាទអញ្ចឹងបានថាកំសើជឿពេកបាទអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទនេះទៀតហ្វេនហ្វេនរំភើបរាជនីសំឡេងមេងកៅពេជ្រចិន្តាឲ្យតម្រុយនឹងធ្វើ solo concert នៅស្រុកខ្មែរលើកទី3កាលពីពេលថ្មីៗនេះអ្នកលេងបណ្ដាញសង្គម Facebook កំពុងតែផ្ទុះការចាប់អារម្មណ៍និងសំណេររបស់រាជនីសំឡេងអ្នកនាងមេងកៅពេជ្រចិន្តាដែលបានរៀបរាប់ពីការសំណូមពររបស់អ្នកគាំទ្រឲ្យអ្នកនាងរៀបចំការប្រគំតន្ត្រីទោលនៅក្នុងនោះតារាចម្រៀងរៀងច្បងរូបនេះក៏បានឲ្យដឹងថាបើគិតចាប់តាំងពីឆ្នាំ1997មកអ្នកនាងបានរៀបចំការប្រគំតន្ត្រីទោលពីរដងមកហើយហើយបើសិនជាលើកនេះកើតឡើងម្ដងទៀតគឺជាលើកទី3សំណេរអ្នកនាងមេងកៅពេជ្រចិន្តាបានរៀបរាប់ថាមានแฟนជាច្រើននៅក្នុងប្រទេសនិងក្រៅប្រទេសដែលបានចំណងពោហើយចំណងពោទៀតឲ្យមេងកៅពេជ្រចិន្តាធ្វើ solo concert សូមអរគុណណាស់ដែលបានជួយជែកលើមេងកៅពេជ្រចិន្តាមិនចម្លែកទេសម្រាប់ពេជ្រចិន្តាព្រោះបើសិនជាពេជ្រចិន្តាធ្វើ solo concert ក្នុងស្រុកលើកនេះគឺលើកទី3ហើយរាប់តាំងពីឆ្នាំ1997មកម្លេះแฟนៗជាច្រើនធ្លាប់បានឃើញនិងចងចាំចំណែកឯនៅក្រៅស្រុកវិញมันបាច់រាប់ទេគឺច្រើនពេកហើយក្នុងមួយលើកមួយលើកច្រៀងមិនតិចជាង50បាត់ឡើយមានតែលើផងមានគ្រប់ចង្វាក់គ្រប់រសជាតិឲ្យតែភ្លេងចេះលេងនិងអាស្រ័យទៅលើពេលវេលាដែលគេឲ្យយើងចាំបន្តិចហ្វេណាចាំពេជ្រចិន្តារកបាត់ចម្រៀងសិនមិនដឹងថាត្រូវច្រៀងបាត់ណាទុកបាត់ណានៃទេកាលពីបានឃើញការរៀបរាប់របស់អ្នកនាងមេងកៅពេជ្រចិន្តាធ្វើឲ្យអ្នកគាំទ្រនិងអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនបានចូលបញ្ចេញមតិគាំទ្រនឹងអន្តរសាចង់ឲ្យរាជនីសំឡេងយុគនេះរៀបចំការប្រគំតន្ត្រីឲ្យបានលឿនបំផុតដែរប្រិមិត្តបានទស្សនាហើយឃើញថាអ្នកនាងមេងកៅពេជ្រចិន្តាគេឲ្យរហស្សនាមថារាជនីសំឡេងបានថាសំឡេងពីរោះស្រួយស្រើករណ្ដំអន្លង់ចិត្តណាបាទថ្មីថ្មីនេះហាក់បីដូចជាឲ្យតម្រុយនិងធ្វើតន្ត្រី solo បាទ concertដោយច្រៀងតែឯងហើយដើម្បីឲ្យแฟนៗបានចូលរួមទស្សនាកំសាន្តស្និទ្ធស្នាលជាមួយនឹង idol របស់ខ្លួនប៉ុន្តែមិនដឹងថានៅពេលណានោះទេអរគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទទាំងពីរនេះ